វាអាចថាជាសំណាងក៏ប៉ុន្តែយើងអាចនិយាយបានមួយទៀតថាវាមិនមែនជាសំណាងសម្រាប់យើងបើគេមើលមកគឺគេគិតថាខ្ញុំនឹងសំណាងខ្លាំងមែនទែនបើកតដប់តរសោះគឺបាន skin មួយនៅក្នុង event Juju Kaisen ហ្នឹងក៏ប៉ុន្តែខ្ញុំចង់និយាយថាអញ្ចឹង Hero Xavier ហ្នឹងគឺខ្ញុំអត់ចេះលេងទេហើយក៏អត់ដែរលេងដែរកុំថាឡើយនៅក្នុងវគ្គរែងសូម្បីតែ Classic ក៏ខ្ញុំអត់ដែរយកវាមកលេងដែរគ្រាន់តែថាវាចាប់ទុកថាជាសំណាងរបស់យើងណាចំណាយតែ5ដុល្លារកន្លះឯងក្លែមយក ticket បើកដប់តរបានបដោយមក skin event ហ្នឹងក៏ថ្លៃចរិត Hero ហ្នឹងក៏ថ្លៃទៀតដើរច្រើនចង្កេះដាក់ដៃចូលកប៉ៅដើរធ្វើរំភើយគ្មានជាពាក់អនាម័យខ្ញុំអត់ចេះលេងទេក៏ប៉ុន្តែយកមកលេងចេញមកដឹងតែអួត skin បាត់ស្អប់ Hero មួយហ្នឹងពេលវាបោក skill stun ចំតម៉ាយ enemy ល្មមៗមកជេរមរាយហើយជួបប៉ុន្តែ Hero ណាណាទៅវា stun អញ្ញាញ៉ៃចំពោះ Xavier នេះគឺ stun អស់អីកាត់ថ្លៃទៅហ្មងអ្នកលេងជួប Hero មួយហ្នឹងគឺដឹងហើយ stun មកជុំទេងុំអាមក skill ដាច់ហ្នឹងទៅហ្មងលេងទឹកសិចល្មមៗមករហធွာខាន់តៃហើយទៅតាមស្រួលហ្នឹងជេរមរាយ Xavier ហើយជួបឡើងហ្នឹងលេងមិនសូវស្ទាត់ទេចេះតែបាញ់ចោលទៅណាព្រោះខ្ញុំចាំទ្រឹស្ដីមួយគឺថាមាន skill ប្រមាណដាក់ទាំងអស់ទៅបើយកអត់ចេះលេង Hero ណាមួយណាដល់អញ្ចឹងទៅខ្ញុំបើយកទ្រឹស្ដីមួយហ្នឹងយកមកអនុវត្ត skill របស់ខ្ញុំហ្នឹងឲ្យទៅ cooldown ចប់ខ្ញុំដាក់ cooldown ចប់ខ្ញុំដាក់អត់ខ្វល់ទោះបីជាស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយឲ្យទៅ skill cooldown ចប់ដាក់យកទៅហ្មងមើលទៅតាណាលេងក៏ដឹងដែរអវ័យគេងាប់មួយហើយឆ្លៀតដើរចូលទៅវិញដើម្បីសម្បត្តិប៉ែចុងក្រោយគេលើកជើងសោយ Hero ខ្ញុំលេងនេះមាន skin ស្អាតដល់អញ្ចឹងទៅវាតាក់ទាញក្នុងបថៅពីសំណាក់ enemy ម្នាក់ម្នាក់ហ្នឹងកាន់ក្នុងបថៅហ្នឹងដេញទៅកាប់ខ្ញុំថ្មជាក់ស្ដែងមើលអាសឡុងទៅដឹងឲ្យវារត់កាត់តរ៉េតមកបបួលយើងហ្នឹងវាយខ្លាញ់បោកក្លោយីអាឡបល់យកនេះទទួលបាន skin ស្អាតចំណាយតិចអ្នកណាគេមិនសុវ័យចិត្តក៏ប៉ុន្តែនៅពេលដែលយើងទទួលបាន skin ហើយក៏ប៉ុន្តែ skin មួយហ្នឹងគឺអត់ត្រូវចិត្តយើងទេគឺយើងអត់ដែរលេងដល់អញ្ចឹងមានអារម្មណ៍ថាធម្មតាក៏ប៉ុន្តែជីវិតយើងត្រូវអញ្ញឹមរីករាយជានិច្ចទោះបីជាយើងជាពាក់គេវាន់កក្រោយហើយរោគឺអត់ដែរលេងទេដល់ទៅពេលយើងមកលេងរៀងធីងធងដូចអ្នកសង្វឹងស្រាអញ្ចឹងក៏ប៉ុន្តែចេះវាយគេងាប់ដែរអង្គុយឆ្ងល់ខ្លួនឯងបន្ទាប់ពីដាក់ skill ចុះឡើងចុះឡើងទៅគឺស៊ីបាន Hasland បន្ទាប់ពីស៊ី Hasland ហើយខ្ញុំក៏បន្តដាក់ skill ចុះឡើងចោលទៀតក៏ទទួលបាន double kill បន្ទាប់ពីទទួលបាន double kill ហើយខ្ញុំក៏មានអារម្មណ៍ថាភ័យនៅពេលដែលឃើញលីងបង្ហាញវត្តមាននៅជិតខ្លួនខ្ញុំខ្លាចតែគេវាយណាក៏ប៉ុន្តែដោយសារតែខ្ញុំចងចាំទ្រឹស្ដីមួយមាន skill ប្រមាណដាក់ទាំងអស់អញ្ចឹងទៅខ្ញុំក៏ធ្វើតាមគេទីបំផុតខ្ញុំស៊ីបាន triple kill បន្ទាប់ពីស៊ី triple kill ដល់ដឹងខ្យល់អីសោះខ្ញុំក៏លាន់មកថាឈុយឯណា enemy អា skill ហ្នឹងចេះចុចទៅមិនដឹងថា enemy នៅទីណាចេះងាប់ដែរដើម្បីឲ្យមនុស្សក្នុងសកលលោកដឹងថាយើងតែហ្គេមខ្លាំងយើងត្រូវតែដាក់រូបភាព highlight ឲ្យបើកសារ៉ាលឺ nice បើសិនជាគ្នាយើងក៏ចង់ធ្វើការ top up diamond ដើម្បី claim យក ticket នៅក្នុង event Juju Kaisen ហ្នឹងគ្នាយើងអាចធ្វើការ top up diamond នៅក្នុង page Lisa Gaming Store បានយើងអាចឆាតទៅទិញ diamond នៅក្នុង page របស់គាត់ទៅណាមិនថាអ្នកនៅក្នុងស្រុកឬក្រៅប្រទេសទេទិញបានដូចគ្នាហ្នឹងកន្លែងគាត់ហើយបើសិនអ្នកខ្លះគាត់ប្រើ app ឬកុងតានីគេទៀតយើងអាចធ្វើការទិញ diamond ហ្នឹងតាមរយៈ website របស់គាត់ទៅដែលមានឈ្មោះថា lisatopup.com ងាយស្រួលទៅមកជីវិតនៅក្នុង game គឺងាប់កើតងាប់កើតសម្បីតែ enemy ទោះបីអស់ឈាមមិនតិចក៏ដេញវាយយើងដែរគាត់គិតថាគេអាចធ្វើស៊ីយើងបានណាមានណាមក skill ដាច់ខ្ញុំអត់ចេះនិយាយច្រើនទេហើយក៏ចេះអួតដែរលេងហ្គេមទោះបីជាតែហ្គេមក៏ពិតមែនបើថាសមត្ថភាពនៅស្ទើរកុំចង់យកឈ្នះខ្ញុំអីសោះដូច enemy នេះអញ្ចឹងសមត្ថភាពដូចជាមិនសូវប្រមាណទេគ្នាពួកគាត់ងាប់ដូចស៊ីបាយអញ្ចឹងក៏ប៉ុន្តែពួកគាត់ខ្មើតហើយហំហានទៀតយ៉ាគូសិតតែសាច់បើខ្លាំងហក់មក